កណាមានចងល់មួយព្រះអង្គចាស់តើអហេតុកចិត្តជាអសោមនៈចិត្តឬក៏ជាសោមនៈចិត្តហើយឆ្លើយមួយសិនអហេតុកជាអសោបនៈអសោបនៈសោផន់នឹងប្រែថាល្អអសោផន់នឹងមិនមែនប្រែថាអាក្រក់ទេគ្រាន់តែថាចិត្តនឹងមិនមានសោបនៈចេតសិកកើតជាមួយតែប៉ុណ្ណឹងឯងអញ្ចឹងចុះអ្នកហេតុលោកគ្រូអ្នកហេតុរាល់តួចិត្តទាំងអស់សតនៈហេតុមិនមែនជាតួហេតុអញ្ចឹងយើងត្រូវស្គាល់ថាស្អីជាតួហេតុមានតែ6ឯងលោភៈទោសៈមោហៈអលោភៈអទោសៈអមោហៈនឹងស្អីក៏ដោយក្រៅពី6ហ្នឹងសុទ្ធតែជាអ្នកហេតុទាំងអស់ហ្នឹងហើយហ្នឹងហើយគាត់សុំបញ្ជាក់នេះលោកចារុអ្នកហេតុហ្នឹងគឺនិយាយពីតួហេតុគឺចេតសិកមិនចិត្តហ្នឹងហើយតួហេតុជាចេតសិកត្រូវហើយតែហើយមួយយ៉ាងមានរៀនអភិធម្មឲ្យបានសួរហ្នឹងកណាមួយសំណួរទៀតតើនិវរណធម៌អត់សូវយល់លោកគ្រូដែលបដិបកជាមួយចិត្តនិងកាយកម្មញ្ញតាលោកគ្រូគួរអីវីដេអូហ្នឹងកណាអត់សូវយល់ហើយមួយសំណួរទៀតតើសម្ផាបលាបៈនិងដេរឆានកថាខុសគ្នាដូចម្ដេចលោកគ្រូនិវរណៈវារៀរៀងរៀរៀងអីមិញរៀរៀងបដិបត្តិជាមួយកម្មញ្ញតាកម្មញ្ញតារូបកម្មញ្ញតាចិត្តកម្មញ្ញតាកណាកណានិវរណៈកើតឡើងយើងដឹងហើយនិវរណៈប្រែថាធัวជាគ្រឿងរៀរៀងអញ្ចឹងណាវារៀរៀងអីរៀរៀងក៏សល់ណាដូចស្ដាប់ស្ដាប់ធัวអញ្ចឹងងុយហោមអានឹងស្អីគេថៃនមិទ្ធនិវរណៈល្ងយហ្នឹងហើយស្ដាប់ស្ដាប់ទៅជួនកាលវាមិនចំចំណុចខ្លួនឯងចង់ខឹងភ្លាមអានឹងទៅជាតោសៈជាបហ្នឹងវិជ្ជកិច្ឆាតែមានជាធម្មតាបុត្រជនយើងហ្នឹងហ្នឹងហើយក្រណតិចច្រើនវិជ្ជកិច្ឆាត្រូវកំចាត់បងដោយសោតាបត្តមៈបើនៅជាបុត្រជននេះក្រណថាបើយើងគិតត្រូវវិចារណាត្រូវស្ដាប់ត្រូវទៅវាទៅជាវិជ្ជកិច្ឆានុស័យអញ្ចឹងណាក្រណដេកណាមិនគន់ងាប់ទេណាត្រូវហ่ะមានអីទៀតតើសម្ផបលាបៈនិងដេរិឆាសម្ផបលាបៈនិងដេរិឆានកថាសម្ផបលាបៈយើងនិយាយចំពោះពាក្យរយរីឥតប្រយោជន៍ច្រើនណាស់នៅក្នុងសិក្ខាបទដែលយើងប្រើចំពោះកុហកដេរិឆានកថាយើងច្រើនប្រើនៅក្នុងវិន័យរបស់អ្នកបួសអញ្ចឹងណារបស់អ្នកបួសនឹងសំបីតលើករឿងឥតប្រយោជន៍ច្រើនរឿងភេរតៈរឿងសង្គ្រាមរាមគេអីអានិយាយមកសរុបយកប្រយោជន៍ស្អីគ្មានហ្នឹងណាហាត់ដេរិឆានកថាហ្នឹងសម្ផបលាបៈវាពាក់ព័ន្ធនឹងនិយាយធ្វើឲ្យខូចប្រយោជន៍ឧទាហរណ៍ថាឥឡូវគេបំរុងធ្វើការងារអីមានប្រយោជន៍ឯងនាំគ្នានិយាយតប៉ែអត់ប្រយោជន៍ហ្មងណាអាហ្នឹងហៅថាសម្ផបលាបៈដេរិឆានកថាទោះបីនិយាយត្រូវកាលពេលវេលាដែលគេស្ដាប់ក៏ដោយប៉ុន្តែនិយាយទៅទៅរឿងស្អីដែលបោកសរុបមកឲ្យកើតប្រយោជន៍អត់មានហ្នឹងអាហ្នឹងហៅថាដេរិឆានកថាសំបីតែយើងនិយាយរឿងពពុតក៏ដោយនិយាយហើយអត់សរុបយកកែងអប់រំឲ្យកើតជាប្រយោជន៍ឧទាហរណ៍ថាមនុស្សយើង
ដូចលើករឿងពពោធិសត្វតាំងពីរឿងនាងប្រភវតីរឿងស្ដេចកុសរេចស្នេហាគ្នាយ៉ាងម៉េចយ៉ាងម៉េចអីចឹងណាញ៉េញ៉េញ៉េកណ្ដាសោចលេងណាចប់តបាទគាត់ចង់សួរថាចប់បើលោកទេនិយាយរឿងនេះលោកច្រើនយ៉ាងម៉េចសំខាន់គឺកន្លែង conclusion ទោះបីនិយាយវាពាក់ព័ន្ធនឹងរឿងលេងសាច់អីខ្លះប៉ុន្តែត្រូវសំដៅទៅលើអាកន្លែងសរុបថាតើចង់និយាយរឿងអីចឹងណាសូមបីព្រះសម្មាសម្ពុទ្ធក៏និយាយដែរបើថាគេស្នេហាគ្នាយ៉ាងម៉េចឧទាហរណ៍ដូចក្នុងរឿងប្របាទកុសរាចណាក្នុងបីដកកន្លែងខ្លះអាត្មាមិនហ៊ាននិយាយផងព្រះអង្គនិយាយពីនាងប្របាទកុសរាចនឹងសរសើររៀងនាងប្រភវតីសតគិអញ្ចេះរៀងអញ្ចេះចេះយើងស្ដាប់មិនស្រួលវាកើតរឿងអីផ្សេងហ่ะប៉ុន្តែសរុបចុងក្រោយបានព្រះអង្គនិយាយថាឲ្យបានកើតជាប្រយោជន៍អីមិនចឹងនេះធ្លាប់រៀនវិន័យដឹងហើយណាបើនិយាយពីរឿងស្នេហាវិញណាអឺតាមហ៊ាននិយាយកន្លែងខ្លះប៉ុន្តែក្នុងអត្ថកថាលោកប្រាប់ដែរឲ្យអ្នកនិយាយហ្នឹងតាំងស្មារតីឲ្យល្អ